ជីវិតខ្ញុំម្ចាស់ឯងសូមព្រះរាជាទានតឲ្យខ្ញុំម្ចាស់ផងយើងប្រងយើងហើយមកឯស្អីថ្មីហើយកុំបារម្ភចូលមកគួរយើងមានកិច្ចការអ្វីចូលលៀងស្រដីកុំបីភ័យផិតបងខូចការពិតឲ្យវានាង